ប្រជាជនខ្មែរមួយប្រទេសគេដឹងហើយរឿងច្បាប់ស្រុកខ្មែរតឡាការស្រុកខ្មែរសំបីតយាយឡាំពីឯងហ្នឹងក៏ដឹងដែរថាច្បាប់នឹងតឡាការវាយ៉ាងណានោះតែយាយឡាំពីឯងហ្នឹងចង់ការពីហ៎យាយអ่ะគេថាអញ្ចេះតឡាការជាទីគោរពលុយគ្រប់កាត់ក្តីឲ្យឈ្នះលោកតឡាការជាទីគោរពលុយមិនគ្រប់គឺកាត់ក្តីឲ្យចាញ់ហើយអញ្ចឹងលោក DJ ក្តាប់នឹងគាត់តសេនឹងវាត្រូវហើយស្រុកខ្មែរជាប់គុកតែឈ្មោះឯងពួកណាមានណាតែមនុស្សនឹងនៅក្រៅគុកនៅក្រៅប្រទេសអញ្ចឹងខ្ញុំគ្រប់គ្រងការលើកឡើងនឹងការនិយាយការសរសេររបស់លោក DJ ក្តាប់គាត់តសេត្រូវគាត់តសេល្អបាទដោយគិតធៀងអូនគិតមែងគ្រឿងញៀនរាប់រយគីឡូដេកអូតែលនៅសង្ហបរិយនោះហ្នឹងអាហ្នឹងចឹងស្រុកខ្មែរណាហើយវាមិនដាល់ទេនៅលើលោកនេះស្អីគេអ្នកតោះសម័យថ្មីហ៎ខ្នោះក៏មិនដាក់គុកក៏មិនដាក់ដាក់ GPS មិនដាល់មានយាយឡាំពីគេហៅយាយឡាំដួយខ្ញុំហៅយាយឡាំពីបាទបាយបាយ